ទីផ្សារមាននៅថ្ងៃអង្គារទី13ខែ5សម្រាប់កាលពីមិញទីផ្សារមានធ្លាក់ចុះមកច្រើនចុះមកដល់តម្លៃ support ខាងក្រោមនេះគឺនៅតម្លៃ3208អញ្ចឹងបើយើងវាស់ពីលើមកគឺយើងឃើញថាមានធ្លាក់ចូលច្រើនធ្លាក់ចូល$120ក្នុងមួយអោនអញ្ចឹងបើយើងគិតជាតម្លឹងអីចូល130ឬក៏$140ក្នុងមួយតម្លឹងស្មិញទីផ្សារមាសមានការធ្លាក់ចុះមកច្រើនមែនតើអញ្ចឹងបើយើងមើលពីកម្លាំង candlestick កាលពីស្មិញគឺcandlestick ពណ៌ក្រហមនេះគឺកម្លាំងខ្លាំងមែនតើអញ្ចឹងបើយើងមើលទៅសម្រាប់ទីផ្សារមាសទំនោរចុះអាចនៅតែមានច្រើនអញ្ចឹងទំនោរចុះទីផ្សារអាចចុះមករកតម្លៃខាងក្រោមចុះមករកតម្លៃ3163ឬក៏ក្រោមនេះនៅតម្លៃ3100សម្រាប់ទីផ្សារមាសទិសដៅគឺអាចមកដល់សម្រាប់ទីផ្សារមាសអញ្ចឹងបើយើងមើលទៅបើសិនជាឡើងក៏ឡើងមិនច្រើនដែរទីផ្សារមាសឡើងទៅតិចតួចអីហ្នឹងឡើងទៅតិចតួចទៅរកតម្លៃខ្ទង់3277អីហ្នឹងទីផ្សារអាចបន្តចុះមកក្រោមទៀតហើយអញ្ចឹងបើសិនជាទីផ្សារចុះមកមួយសាទៀតភាគរយធ្លាយតម្លៃ support ក្រោមនេះគឺមានច្រើនដើម្បីមករកតម្លៃខាងក្រោមនេះអញ្ចឹងយើងមើលទៅលើ30នាទីសម្រាប់ទីផ្សារមាសដើម្បីរកឱកាសក្នុងការចូលផ្សារអញ្ចឹងកាលពីព្រឹកមិញនេះទីផ្សារបានចុះមកវិញខ្លះដល់តម្លៃ3215ហើយបកឡើងទៅលើវិញលឿនដល់តម្លៃ3241ដោយសារតែក្នុងថ្ងៃនេះដែរគឺមានព័ត៌មានធំមួយដែរគឺទាក់ទងនឹង CPI អញ្ចឹងមុនម៉ោងព័ត៌មាន7កន្លះនេះទីផ្សារអាចប្រែប្រួលចន្លោះ2243ដល់តម្លៃ2207អញ្ចឹងហើយយើងអាចរកឱកាសទិញលក់ក្នុងចន្លោះនេះបានបើសិនជាទីផ្សារឡើងទៅលើខ្ទង់ resistance តម្លៃ3243នេះគឺយើងអាចចូលលក់បានដែរហើយបើសិនជាទីផ្សារចុះមកក្រោមដល់តម្លៃ3207នេះគឺយើងអាចចូលទិញបានដែរអញ្ចឹងបើយើងមើលពីលំហូររបស់30នាទីយើងឃើញថាលំហូរ30នាទីគឺជាលំហូរចុះអញ្ចឹងយើងមើលពីលើនេះមកលំហូរ30នាទីគឺជាលំហូរចុះអញ្ចឹងបើយើងគូ trend line មកអញ្ចឹងបើសិនជាទីផ្សារឡើងអាចឡើងទៅប៉ះ trend line អីហ្នឹងអាចបន្តចុះមកទៀតដែរដើម្បីបង្កើត low ថ្មីអញ្ចឹងសម្រាប់ការចូលផ្សារមុនម៉ោងព័ត៌មាន7កន្លះយើងអាចចូលលក់បាននៅតម្លៃ3243គឺយើងអាចលក់បានហើយយើងអាចលក់បានទៀតនៅតម្លៃ3259និងតម្លៃ3281សម្រាប់តម្លៃលក់នៅមាន3ខាងលើនេះហើយសម្រាប់តម្លៃទិញយើងអាចទិញបាននៅខាងក្រោមនៅ support ក្រោមគឺនៅតម្លៃ3209គឺជា support កាលពីម្សិលមិញ low កាលពីម្សិលមិញហើយយើងអាចទិញបានទៀតនៅតម្លៃ3109និងតម្លៃ3107អញ្ចឹងតម្លៃខាងក្រោមនេះយើងអាចទិញបានតម្លៃ2នេះយើងអាចដាក់ buy limit ទៅដោយសារតែបើសិនជាទីផ្សារចុះមកដល់ទីផ្សារអាចបកទៅលើលឿនហើយយើងដាក់ទាំង buy limit ដាក់ទាំង TP ក៏បានដែរសម្រាប់ទីផ្សារមាសដោយសារតែបច្ចុប្បន្ននេះគឺទីផ្សារមាសមានការប្រែប្រួលច្រើនមែនទែនអញ្ចឹងរាល់ការចូលផ្សារយើងគួរតែដាក់ SL ទៅយើងគួរដាក់ SL និងដាក់ TP បានច្បាស់លាស់អញ្ចឹងឧទាហរណ៍ដូចកន្លែងនេះបើយើងចូលផ្សារចូលលក់នៅតម្លៃ3241នេះយើងអាចដាក់ SL ខាងលើនេះទៅទូ3250អីនេះ
ជៀសវាងការជាប់ hold របស់យើងអត់ដែលស្អិលទីផ្សារនៅតែបន្តឡើងទៀតយើង hold ច្រើនដូចខាងក្រោមគឺដូចគ្នាខាងក្រោមដូចគ្នាបើយើងចូលឧទាហរណ៍យើងចូលបាយ3212នេះយើងអាចតែ SL នៅក្រោមនឹងអីទៅ SL នៅក្រោមផ្ទុំតម្លៃ3205ជៀសវាងបើសិនជាទីផ្សារចុះឲ្យចុះទៀតយើងអត់ជាប់ hold អញ្ចឹងយើងងាកមកមើលព័ត៌មាននៅម៉ោង7កន្លះទៅទៅនឹង CPI អញ្ចឹងព័ត៌មាននេះអាចធ្វើឲ្យមានការប្រែប្រួលគួរសមអញ្ចឹងយើងមើលទៅលើទិន្នន័យគឺការព្យាករណ៍គេ 0.3% ទិន្នន័យលើកមុនគឺ 0.1% អញ្ចឹងcore CPI អីគេព្យាករណ៍ទៅលើដុល្លារល្អហើយទិន្នន័យខាងក្រោម CPI នេះគឺ 0.3% ហើយទិន្នន័យលើកមុនគឺដកអញ្ចឹងគេព្យាករណ៍ទៅលើដុល្លារល្អខាងក្រោមនេះគឺដូចនឹងការព្យាករណ៍ទិន្នន័យលើកមុនទេអញ្ចឹងជាទូទៅសម្រាប់ព័ត៌មានបើសិនជាលំហូរទីផ្សារចុះបែបនេះព័ត៌មានភាគច្រើនវាចេញមកល្អអញ្ចឹងបើសិនជាព័ត៌មានចេញមកល្អលុយដុល្លារមាសអាចបន្តចុះមកទៀតដែរបន្តចុះមកទៀតក៏តែបើសិនជាលុយដុល្លារចេញមកអត់ល្អមាសបើសិនជាឡើងក៏អាចឡើងមិនច្រើនដែរអាចឡើងទៅតិចតួចអីហ្នឹងអាចបន្តចុះមកក្រោមទៀតដែរដោយសារតែទិសដៅមាសគឺចុះមកក្រោមបែបនេះអញ្ចឹងបើសិនជាលុយដុល្លារចេញអត់ល្អមាសដើរស្របតាមលុយដុល្លារមកបន្តិចបន្ទាប់មកចូលលំហូរវិញចុះមកក្រោមវិញសម្រាប់បងប្អូនដែលមានបំណងចង់បើក account ទិញលក់មាសនៅ Blackwell អាចឆាតតាម Telegram 010 687 9511